លោកស្រីអ្នកនាងកញ្ញាសូមសំឡេងគាំទ្រដល់កីឡាករបកគោក្រហមនីសូភីរាតកូនខៀវមានវ័យ22ឆ្នាំកំពុងតែ77ទម្ងន់70គីឡូក្រាមដូចគ្នាស្រុកកំណើតនៅស្រុកឋានានិគមខេត្តសុគន្ធនគរក្លបប្រកួតបានចំនួន80ដងឈ្នះ55ដងចាញ់24ដងស្មើ1ដងផ្ដួលដៃគូឲ្យសន្លប់ចំនួន19ដងផងដែរប្រកួតលើកចុងក្រោយជាមួយកីឡាករវងណ້ອຍលទ្ធផលឈ្នះវងណ້ອຍដោយផ្ដួលឲ្យវងណ້ອຍសន្លប់នៅក្នុងទឹកទី1គ្រូបង្វឹកគឺលោកវីសុនវវិវត្តណានុនមកពីក្លឹបវវិវត្តណានុនលោកស្រីអ្នកនាងកញ្ញាសូមផ្ទះដៃឲ្យកងរពងជូនដល់កីឡាករបង្គោលខៀវមកពីព្រះរាជាណាចក្រថៃរាស៊ីសុនវវិវត្តណានុនទស្សនិកជនជាទីមេត្រីបាទការអធិប្បាយនៃប្រវត្តិរូបសង្ខេបរបស់កីឡាករទាំងពីរខ្ញុំបានជម្រាបជូនហើយប្រកាសថ្មីពីគំគ្រូរបស់គេមិនតន់ចប់សពគ្រប់នោះទេបាទជ្រើសក្នុងឱកាសនេះខ្ញុំបានសូមថ្លែងអំណរគុណដល់ម្ចាស់ឧបត្ថម្ភធំគឺស្រាបៀលីអូភិបរីរីដែលលោកអ្នកចង់បានស្រាបៀលីអូទើបតែបានបង្កើតរង្វាន់ថ្មីធំធំពីរគឺរង្វាន់រថយន្ត Mazda CX-5សេរី2017ជាច្រើនរង្វាន់និងម៉ូតូ Honda Dream ឆ្នាំ2017ជាច្រើនរង្វាន់ផងដែរក៏ប៉ុន្តែទឹកប្រាក់ពី1ដុល្លាររហូតដល់1000ដុល្លារក៏នៅតែចាយជូនបន្តដល់អស់លោកអ្នកនិយមពិសាស្រាបៀលីអូបាទសូមកុំភ្លេចមុននឹងបោះគម្របកំប៉ុងពិសាស្រាបៀហើយមុននឹងបោះចោលសូមពិនិត្យមើលឲ្យបាត់ច្បាស់លាស់បាទព្រោះរង្វាន់ធំធំមានច្រើនណាស់បាទឆ្លៀតក្នុងឱកាសនេះបាទខ្ញុំបាទក៏សូមថ្លែងអំណរគុណដល់អុកញ៉ាភីធីនិងលោកកំទៀវបានឧបត្ថម្ភដល់កីឡាករនីសុភីចំនួន1លានរៀលផងដែរបាទរឿងហ្នឹងມັນកម្លាំងចិត្តណ៎បាទបាទបងអាប់ម្ចាស់ក្លឹបបាទម្ចាស់ក្លឹបរីករបត់ម៉ែបានឧបត្ថម្ភដល់កីឡាករនីសុភីចំនួន20ដុល្លារផងដែរបាទទាំងអស់សរុបទាំងអស់វា270ដុល្លារហើយបើគិតលុយដុល្លារបើសិនណាលុយខ្មែរ1លានរៀល20ដុល្លារបាទចក្រមត្រៀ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 មគូអន្តរជាតិដណ្ដើមសេវាពីក្រុមហ៊ុនស្រាបៀលីអូទឹកទី1យើងនីសុភីនីសុភីបងទៅតម្លៃខ្លួនបានច្រើនមែនទែនថ្ងៃនេះបាទបាទឧបត្ថម្ភក្រៅមកលៀនជាងហើយបាទបាទថ្ងៃនេះសុភីក៏ត្រូវការ3បន្ទុកជាចាំបាច់បាទមិនមែនថាឈ្នះពីប្រកួតហើយបាទធ្វើលុំលុំអីទេណាអត់ទេហើយសម្រាប់រាស៊ីស៊ីងនេះក៏ដូចគ្នាដែរគេពីប្រកួតគេមាន14បន្ទូទេសម្រាប់រាស៊ីស៊ីងកីឡាករថៃនេះគេឈ្នះមកប្រកួតចាញ់មកប្រកួតបាទមកប្រកួតចុងក្រោយគេនឹងគេឈ្នះគេឈ្នះណាគេបាទគឺឈ្នះវងណយបាទបាទព្រោះវងណយច្រឡប់ទឹកទី1គេមាន4បន្ទូបាទអញ្ចឹងថ្ងៃនេះគេប្រកួតនៅជុំទី3ជាមួយសុភីបាទដើម្បីយក3បន្ទុកបន្ថែមបាទចាំមើលកីឡាកររូបណាដែលបាន3បន្ទុកបន្ថែមបាទរាស៊ីស៊ីងនេះក៏យើងអត់អាចប្រហែសបានដែរបាទកណ្ដាប់របស់គេធ្ងន់បាទសុភីនេះបើនិយាយទៅបងប្អូនពិតជាស្គាល់មិនខ្ញុំប្រាប់ទេបាទថាសុភីល្អអីបាទបាទញ៉ាកណ្ដាកាត់ដៃក៏លោកធុនសុភីហ៎បាននាំមកជូនដោយស្រាបៀលីអូភាពរីករាយដែលលោកអ្នកចង់បានយ៉ាឆ្វេងបាទយកឆ្វេងពីដៃទាត់ក្រោមមកសុភីទឹកទី1ពេលវេលាច្រើនគួរសមកណ្ដាប់ដៃស្ដាំរបស់រាស៊ីស៊ីងបាទបាទកីឡាករថៃបាទឈ្មោះរបស់គេនៅមុខបាទនៅក្រោយគឺឈ្មោះក្លឹបរបស់គេទេក្លឹបនឹងគ្រូបាត់បាទតែយើងអានទៅចំឈ្មោះពីក្រោយពីក្រោយគឺមានឈ្មោះគេទេបាទមានឈ្មោះយើងតែអានឈ្មោះកីឡាករទៅឈ្មោះក្លឹបវិញហើយអញ្ចឹងយើងអានអានទៅពីមុខបាទដឹងអាឈ្មោះកីឡាករហើយបាទតែច្រឡំអានពីក្រោយហើយបាទហើយសបុនយាមឯកីឡាករមុនសបុនយាមមុនយាមអានសបុនយាមបាទដល់អានគ្រូវិញតាមគ្រូតាបាទច្រឡំតែដល់ពេលឲ្យស្គាល់ច្បាស់បាទដោយសារយើងបានសួរលោកប្រសិទ្ធខ្លាំងកសនគាត់បាទប្រតិភូកីឡាករដឹកនាំមកពីប្រទេសថៃហ្នឹងបាទសួរគាត់ហ្នឹងគាត់និយាយប្រាប់បាទដល់ពេលអញ្ចឹងបានខ្ញុំបានតែពីរនាក់ហ្នឹងបានយល់ច្រើនបាទតាមពិត
លើកមុនហ្នឹងអាដាក់ចុងក្រោយចុងក្រោយបាទកុំបាទពួកកីឡាករថៃវាច្រើនគឺក្លឹបជានៅខាងក្រោយហ្នឹងហើយឈ្មោះក្លឹបបាទឈ្មោះគេនៅពីមុខទៅកីឡាករថៃរួមនេះអញ្ចឹងបាទរ៉ាស្រីស៊ីងបាទវវិវត្តថាណុនបាទវត្តថាណណុនអីវត្តហើយថ្នាណុននេះបាទបាទអលតេសនាការប្រកួតឆ្វេងស្បាមរបស់រ៉ាស៊ីស៊ីងតែឆ្វេងបាទមក player សំញើជូនដល់បាទលោកអ្នកចាន់លីបាទម្ចាស់ការ៉ាស់ឡានកេរ9ជាប់ស្នាក់ជាប់ស្ដាតំណង12តែសំណាក់ដានអូឡើងបាទតតែកតាមកីឡាករដែរហើយសំញើរបៀបទៅលោកអ្នកចាន់លីម្ចាស់ការ៉ាស់ឡានកេរ9ជាប់ស្ដាតំណង12តែសំណាក់កំសាន្តផងដែរនៅក្នុងវេលាចុងសប្ដាហ៍នេះបាទមិញតតែកឈ្មោះបាទមើលកីឡាករវៃឥឡូវទស្សនាការប្រកួតទៀតរះឆ្វេងចាប់ទឹកទី1ចាប់ទឹកទី1បរោះបាញ់ញើសកាន់តែច្រើនស្បែកក្បាលមានជាតិប្រេងកាន់តែច្រើនបាទឆ្វេងស្ដាំរបស់រ៉ាស៊ីអូធាក់ស្ដាំជើងរបស់រ៉ាស៊ីល្អមែនទែនរ៉ាស៊ីស៊ីរ៉ាស៊ីស៊ីនេះគេវាយឲ្យវងដល់ស្លាប់បាទមើលថ្ងៃនេះគេវាយឲ្យឡុងសភីស្លាប់ទៀតមែនទេបាទថ្ងៃចាំមើលសិនបាទសំខាន់ជាងគេឡុងសភីអត់មានសង្ឃឹមច្រើនទេសង្ឃឹមថាសភីរីបាទឥឡូវបន្តកៅគូរៀនសភីអោបជាប់ធ្វើឲ្យអត់តាន់កើតទេបាទជាប់ពូរិញបាទលោកអញ្ញាក្រាលចាំមើលនេះខ្លាចខុសបទបញ្ជាប្រកួតបាទឆ្វេងស្ដាំបាទនេះសភីធាក់បាទរ៉ាស៊ីសតបឆ្វេងមួយអត់បញ្ហាទេបន្តការគូទៀតវាឆ្វេងបាទជង្គង់របស់សុភីសុភីដើរចូលធាក់ជើងឆ្វេងមួយទៀតមួយពីរតបស្ដាប់ជើងរបស់សុភីវាយកែងមួយឡើងជង្គង់របស់សុភីឡើងជង្គង់របស់រ៉ាស៊ីសិនឡើងជង្គង់របស់សុភីកាច់ផ្ដួលបន្តការមួយទៀតឡើងជង្គង់មួយទៀតឡើងជង្គង់របស់សុភីបាទអីទេបន្តការប្រកួតទៀតបាត់កែងមួយរបស់រ៉ាស៊ីក៏តែសុភីជាប់អោបជាប់ធ្វើឲ្យកើតឡើងជង្គង់មួយឡើងជង្គង់ស្ដាមមួយទៀតរបស់សុភីឡើងជង្គង់ស្ដាមទៀតរបស់សុភីឡើងជង្គង់តាមទៀតអាចបាត់កែងមួយទៀតរបស់សុភីបុកកែងមួយក្បាលមួយទៀតអត់ត្រូវបាទបន្តការពួរនេះរៀងមួយជើងរបស់សុភីឡងតែបាទញ៉ាទឹកពងស្វាយបង្គំគ្រូចូលរ៉ាស៊ីសិនជីយមធាក់អត់បញ្ហាគាត់ជើងក្រៅរបស់សុភីអូពោះបានម្ដាយទៀតបាទបំរុងគាត់កែងមួយទៀតចាប់ទឹកល្មមអត់ឆ្វេងមួយបាទរ៉ាស៊ីសិនមួយទៅបែរជាតបបើសិនជាកំពស់វិញដូចមិនលើពីបាទនេះសុភីប្រមាណនេះក៏តែដាក់1ម៉ែត្រ77បាទនេះសុភី1ម៉ែត្រ70បាទនេះសុភីលាក់ដល់បាទគាត់ស្ដាំរបស់រ៉ាស៊ីសឹងវាយពោះបានម្ដាយទៀតសម្រាប់រ៉ាស៊ីសឹងនេះសុភីជាដើរចូលដើរចូលគាត់ឆ្វេងបបពួរម្ដាយទៀតឡើងជង្គង់របស់នេះសុភីសុភីឡើងជង្គង់មួយទៀតឡើងជង្គង់របស់សុភីបាទព្យាយាមកាច់កុំតែអត់ដួលសុភីឡើងជង្គង់ឆ្វេងស្ដាំឆ្វេងដាំរ៉ាស៊ីសឹងព្យាយាមឡើងបានមួយបាទឡើងជង្គង់ទៀតឡើងជង្គង់ទៀតរបស់សុភីឡើងជង្គង់សងរ៉ាស៊ីឡើងជង្គង់សង11បាទជង្គង់បាទនេះសុភីជាប់ជាងមកជង្គង់មួយអាយ៉ាយ៉ាបំរុងបាញ់ខ្លួនឡើងជង្គង់ឆ្វេងមួយទៀតលោកបាទទុនសុភីញ៉ែកក្លាក់ក
ទៀតចាប់តាមបាទទឹកទី3ដែរហើយគង់មួយអីអើយគង់មួយនេះរបស់សភីបែកជើងសភីជាយាមឡើងជង្គង់ឆ្វេងមួយទៀតកោះកាយរបស់សភីកោះកាយរបស់សភីខ្លាំងជង្គង់របស់សភីកោះកាយរបស់សភីកោះកាយរបស់សភីខ្លាំងជង្គង់របស់សភីកោះកាយរបស់សភីកោះកាយរបស់សភីចូលក្រៃរបស់សភីទៅមិនហើយអីហើយបាទមិនហើយបាទជង្គង់កាយរູ້ជង្គង់កាយរູ້មានអីបាទបាទបាទរឿងអីមិនទេវតែមិនទាន់តែវទេនៅរាប់មួយសិនរាប់មួយសិនបាទអូបាទបាទ2នាទីចុងក្រោយបាទសម្រាប់ការប្រកួតរបស់អ្នកទាំងពីរត្រាក់ជើងរបស់ស្ពីចូលក្រែរបស់ស្ពីនេះដែរឡើងស្គងរបស់ស្ពីចាប់ក្រែគោះក្រែរបស់ស្ពីលោកកញ្ញាកន្លែងនេះទៅចូលបកកាយបានមួយមួយស្ពីបកកាយស្វ័យស្ដាំឡើងជើងនេះរបស់ស្ពីអូយពេញពេញតែម្ដងចាប់គាត់នឹងរួយរួយទេទឹកអើយរបស់ស្ពីបកកាយរ៉ាស៊ីសឹងសងបាទត្រូវបករ៉ាស៊ីសឹងវិញដូចគ្នាទេបាទរ៉ាស៊ីសឹងក៏មិនអោយស្ពីបកកាយនេះបាទអូបាទមកគាត់សោះទៅចំទឹករាប់មួយសិនបាទក្រាបតែម្ដងមិញត្រាច់ផ្លាច់ត្រូវមុខបាទសឹងវិញហើយសំខាន់អញ្ញាកណ្ដាលឃើញថាអស់ហើយចឹងរាប់មួយសិនបាទមនុស្សប្រុសមីនឡានទី4 round 4បាទទឹកទី4 round 4បារាស៊ីស៊ីងទឹកទី3រាប់ពីដងរបស់នីសភីបាទជាមើលទឹកទី4នេះគឺបាទទប់ទល់ជាមួយនីសភីបានឬក៏យ៉ាងណាបាទចាំមើលមើលបាទតែរសារដែររាស៊ីស៊ីងនេះគេស៊ូដែរបាទគេស៊ូដោយពេជ្រចាត់ឆៃមុននេះអញ្ចឹងបាទប៉ះមួយមើលសភីបាទមើលសភីវាយឡង់ហត់ដែរបាទទីបំផុតមើលសភីបានត្រឹមជ្រះតែបន្ទូទេអឡានេះដល់នីសភីទៀតហើយបាទទឹកទី4ហើយបាទនាំមកជូនដោយស្រាបៀលាវបាទភាពរីករាយដែលលោកអ្នកចង់បានសភីតាត់សភីតាមបាទយ៉ាងកណ្ដាប្រាប់ដល់សភីតាត់ពោះពោះទេបាទប្រយ័ត្នចាប់ប្រដាប់ការពារបាទបាទថ្ងៃនេះបាទលើនេះទេបាទនីសភីនេះគេមាន6បន្ទូហើយបាទ2ប្រកួតគេឈ្នះសន្លប់មួយឈ្នះបន្ទុះមួយបាទចាំមើលថ្ងៃនេះត្រាក់ស្ដាំកែងបាទចូលដល់បោះជង្គង់ចាំកន្លែងនឹងនេះហើយជង្គង់សងចាប់អរ៉ាស៊ីស៊ីងចាប់កនេះសពីឡើងជង្គង់វិញបាទអញ្ញាកណ្ដាចាប់គាត់ហើយតែនេះហើយជពីក្តាប់ដៃស្ដាំបោះໄວជង្គង់ស្ដាំកែងឆ្វេងអាបាទមកកែងឆ្វេងលឺសូដាក់ដៀងអូមាច់រាប់ទេបាទបាទមកកែងបៃមើលកណ្ដាបៃខ្ទឹកខ្ចាយចេញមកក្រៅសងវិញបាទគេគឺកែងឲ្យនឹងជង្គង់ហ្នឹងហើយបាទកន្លែងនេះនេះនេះតើនេះអូយបាទអមដល់កន្លែងនេះនេះនេះម្ដងទៀតបាទជង្គង់ហើយកែងនេះបាទបុកកប៉ាល់ចំគុំធៀមខាងស្ដាំបាទបែកក៏សូមផ្ញើរូបភាពនេះបាទជូនដល់លោកបាទសៀននៅបាទនៅកំពង់ឆ្នាំងកេសនាកំសាន្តនេះផងឆាតមកខ្ញុំបាទបាទលោកសៀងនៅបាទសៀងនៅកំពង់ឆ្នាំងអោះពួកតេសនាកោនីសុភីឈ្នះកីឡាករថៃដោយកីឡាករថៃសន្លប់ក្នុងទឹកទី4